Chef Reiser ទីបងប្អូនខ្មែរជាទីស្រឡាញ់ខ្ញុំមានអំណរសប្បាយយ៉ាងខ្លាំងដោយមានលទ្ធភាពតេតងជាមួយបងប្អូនទាំងបង្ហាញសេចក្តីស្រឡាញ់របស់ខ្ញុំនិងអធិដ្ឋានជាមួយបងប្អូនផងខ្ញុំក៏សូមជម្រាបមកបងប្អូនយ៉ាងកក់ក្តៅនៅពេលបងប្អូនកំពុងតែជួបជុំគ្នារួមជាមួយអស់លោកដែលណែនាំព្រះសង្ឃរបស់បងប្អូនដើម្បីនឹករំលឹកឆ្នាំខួបទី50នៃមហាសន្និបាតបាទីកង់ទី2និងឆ្នាំខួបទី20នៃការបោះពុម្ពផ្សាយលទ្ធិសង្ខេបរបស់ព្រះសង្ឃកាតូលិកខ្ញុំមានសង្ឃឹមថាសិភ័យទាំងពីរនោះបកប្រែមកជាភាសាខ្មែរដែលបងប្អូនទទួលនៅថ្ងៃនេះមុខជានឹងជួយបងប្អូនឲ្យស្គាល់សេចក្តីបង្រៀនរបស់ព្រះសង្ឃកាន់តែច្បាស់ឡើងច្បាស់ឡើងនិងឲ្យបងប្អូនមានជំនឿផ្ញើជីវិតលើព្រះជាម្ចាស់កាន់តែខ្លាំងឡើងផងក្នុងឆ្នាំនេះជំនឿនេះខ្ញុំសូមឲ្យបងប្អូនសម្លឹងមើលទៅព្រះយេស៊ូវគឺព្រះអង្គពិតជាដើមកំណើតនៃជំនឿហើយធ្វើឲ្យជំនឿនេះបានពេញលក្ខណៈខ្ញុំក៏អញ្ជើញបងប្អូនឲ្យប្រកាសម្ដងទៀតថាព្រះអង្គពិតជាដំណឹងល្អសម្រាប់មនុស្សលោកនាបច្ចុប្បន្នកាលនេះព្រះអង្គពិតជាធ្វើឲ្យជំនឿរបស់អស់លោកអ្នកដែលបានលេចតាមដំណើរប្រវត្តិសាស្ត្ររបស់យើងបានទទួលអត្ថន័យយ៉ាងច្បាស់ហេតុនេះនៅពេលខ្ញុំនឹកគិតដល់រយៈពេលប្រទេសរបស់បងប្អូនមានអសន្តិសុខនិងបានធ្លាក់ក្នុងទីងងឹតអន្តការខ្ញុំសូមគូសបញ្ជាក់ថាជំនឿចិត្តក្លាហាននិងចិត្តព្យាយាមរបស់អស់លោកអ្នកដែលណែនាំព្រះសក្កុមនិងរបស់បងប្អូនគ្រីស្ទបរិស័ទជាច្រើនអណេកពិតជាសក្កិភាពដ៏ថ្លៃថ្នូរចំពោះសេចក្តីពិតនៃដំណឹងល្អនោះសក្កិភាពនេះជាឥទ្ធិពលខាងវិញ្ញាណរកវាយតម្លៃពុំបានដើម្បីកសាងព្រះសក្កុមសារជាថ្មីក្នុងប្រទេសរបស់បងប្អូនសប្តាហ៍នេះអ្នកស្វែងយល់ជាច្រើនអ្នកនិងមនុស្សពេញវ័យដែលទទួលអក្សរសញ្ញាជាមួយទឹកបញ្ជាក់ពីជីវិតរស់រវើករបស់បងប្អូននិងជាសញ្ញាសម្គាល់ដ៏ល្អប្រសើរដែលសម្ដែងអំពីព្រះជាម្ចាស់គង់នៅជាមួយបងប្អូនទាំងប្រព្រឹត្តសកម្មភាពក្នុងចំណោមបងប្អូនទៀតផងបងប្អូនជាទីស្រឡាញ់ខ្ញុំសូមដាស់តឿនបងប្អូនដោយគ្រីស្ទូពលថាចូលយកចិត្តទុកដាក់រក្សាឯកភាពដែលមកពីព្រះវិញ្ញាណដោយយកសេចក្តីសុខសាន្តធ្វើជាចំណងប្រស័យតាក់ទងគ្នាសូមបងប្អូនជឿជាក់ថាបងប្អូនដែលបានបង្ហូរឈាមរបស់ខ្លួនតាមវាលស្រែកាលពីមុននោះឥឡូវនេះពិតជានៅតែអង្វរព្រះបិតាឲ្យបងប្អូនមែនសូមបងប្អូនរស់នៅក្នុងសង្គមរបស់បងប្អូនដូចមេដែលធ្វើឲ្យម្សៅទាំងមូលដោឡើងដោយធ្វើជាសាក្សីអំពីព្រះគ្រីស្ទដែលស្រឡាញ់មនុស្សទាំងអស់ដោយចងចំណងមិត្តភាពជាមួយអស់អ្នកដែលកាន់សាសនាផ្លៃពីបងប្អូនទាំងរាប់គេទុកជាបងប្អូនបង្កើតនិងរួមដំណើរតាមមាគ៌ានៃយុត្តិធម៌និងមេត្តាករុណាយុវជនយុវនារីជាទីស្រឡាញ់ដែលបានទទួលអក្សរសញ្ញាជាមួយទឹកប្រមាណឆ្នាំកន្លងមកសូមគំភ្លេចថាព្រះសាគមជាក្រុមគ្រួសាររបស់បងប្អូនក្មួយៗព្រះសាគមពឹងលើបងប្អូនក្មួយៗឲ្យធ្វើជាសាក្សីអំពីជីវិតថ្មីនឹងអំពីសេចក្តីស្រឡាញ់ដែលបងប្អូនក្មួយៗបានរកឃើញក្នុងព្រះយេស៊ូវខ្ញុំសូមអង្វរព្រះជាម្ចាស់ឲ្យបងប្អូនក្មួយៗនិងអញ្ជើញបងប្អូនក្មួយៗឲ្យធ្វើជាសាវករបស់ព្រះគ្រីស្ទដោយមានចិត្តទូលាយបងប្អូនជានិស្សិតនៃទេវវិទ្យាល័យនិងជាគង្វាលដែលកើតនៅប្រទេសកម្ពុជាបងពិតជាសញ្ញាសម្គាល់អំពីពន្លកនៃព្រះសក្កុមដែលចាប់ផ្ដើមសាងសង់ឡើងសក្ការៈបូជានិងពាក្យអង្វររបស់បងប្អូនពិតជាប្រភពនៃសេចក្តីសង្ឃឹមសូមឲ្យសក្ការៈបូជានិងពាក្យអង្វរទាំងនេះអញ្ជើញយុវជនឲ្យទៀតទៀតឲ្យបូជាជីវិតធ្វើជាគង្វាលដែលស្របតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់បងប្អូនជាសាសនទូតជាបព្វជិតាជាគ្រីស្ទបរិស័ទធម្មតាដែលបានបូជាជីវិតថ្វាយព្រះជាម្ចាស់មកពីទ្វីបទាំង5សូមបងប្អូនទៅជាសញ្ញាសម្គាល់អំពីការរួបរួមគ្នាដ៏ល្អក្នុងព្រះសង្ឃរួមជាមួយអស់លោកគង្វាលដើម្បីឲ្យការរស់នៅតាមព្រះអំណោយទានផ្លៃផ្លៃពីគ្នារបស់បងប្អូនណែនាំមនុស្សជាច្រើនដែលបងប្អូនខ្នះខ្នែងបំរើនោះបានជួបព្រះយេស៊ូវគ្រីស្ទចំពោះអស់បងប្អូនដែលស្វែងរកព្រះជាម្ចាស់ចូលព្យាយាមទៅចូលជឿជាក់ថាព្រះគ្រីស្ទស្រឡាញ់បងប្អូននិងព្រះអង្គមុខជានឹងប្រទានសេចក្តីសុខសាន្តរបស់ព្រះអង្គឲ្យបងប្អូនពុំខាន
បងប្អូនជាទីស្រឡាញ់ទាំងអស់លោកកងវិលទាំងគ្រីស្ទបរិស័ទធម្មតានៃព្រះសង្គមនៅប្រទេសកម្ពុជាសូមនាងម៉ារីជាក្សត្រីអានីលើទន្លេមេគង្គដែលមានចិត្តសុភាពរាបសារនិងមានចិត្តស្មោះចំពោះព្រះជាម្ចាស់ជួយបំភ្លឺចិត្តគំនិតបងប្អូនក្នុងអំឡុងឆ្នាំនៃជំនឿនេះសូមបងប្អូនជឿជាក់ថាខ្ញុំជួយអង្វរព្រះជាម្ចាស់ឲ្យបងប្អូនខ្ញុំសូមប្រទានពរក្នុងឋានៈជាអ្នកបន្តមុខងារពីគ្រីស្ទទូតសិលាមកដោយមានចិត្តស្រឡាញ់បងប្អូនទាំងអស់គ្នាយ៉ាងខ្លាំងដោយព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ